អនុញ្ញាតគោរពនិងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីទីបំផុតបុព្រឹកតូចពូកែខាងជេដូចរ៉េបលេងហ្គេមឈ្នះលុយរាប់រយដុល្លារនោះចូលប៉ុហើយយោងតាមគណនី Facebook អាយដាមខុនសាវឿនអនុរដ្ឋលេខាធិការក្រសួងកសិកម្មបានឲ្យដឹងថាសមាជិកខេត្តកំពង់ឆ្នាំងបានចុះឃាត់ខ្លួនបុព្រឹកតូចហើយដើម្បីយកមកអប់រំណែនាំដោយបងប្អូនជាច្រើនប្រកាសជាបានដឹងថាប្អូនប្រុសភេទទី3រូបនេះគឺជាមនុស្សម្នាក់ដែលឡាយវីដេអូជេរប្រតិញពាក្យពេចន៍មិនសមរម្យជាច្រើនដែលធ្វើឲ្យមានការរិះគន់ជាខ្លាំងពីសំណាក់មហាជនដោយលោកខុនសាវឿនគាត់បានសរសេររៀបរាប់ថាសូមអរគុណនិងកោតសរសើរនៅចំណាត់ការរបស់អាជ្ញាធរមូលដ្ឋានក្រមការបញ្ជាលោកអៀប៊ុនធឿនស្នងការស្ដីទីនៃស្នងការដ្ឋានខេត្តកំពង់ឆ្នាំងបានកោះហៅប្អូនប្រុសបុព្រឹកតូចមកអបរំណែនាំតាមការសំណូមពរពីមហាជនអំពីការប្រើប្រាស់ពាក្យសម្ដីមិនសមរម្យជេរបញ្ចោតាមបណ្ដាញទំនាក់ទំនងសង្គម Facebook ចាបងប្អូនមួយចំនួនធំប្រកាសជាបានស្គាល់នៅបុព្រឹកតូចដែលជាប្អូនប្រុសភេទទី3តែងតែឡាយវីដេអូតាម Facebookលេងហ្គេមឈ្នះលុយរាប់រយដុល្លារនោះហើយគាត់តែងតែជេរប្រតិចគេគឺពេញនឹងតែម្ដងធ្វើឲ្យបងប្អូនជាច្រើនមិនពេញចិត្តចង់ឲ្យសមាជិកអប់រំណែនាំហើយពេលនេះផងដែរសមាជិកក៏បានធ្វើការអប់រំដល់ប្អូនប្រុសហើយចាតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា